បាទនេះគឺជាសត្វតិកូដម៉ាដែលយើងចិញ្ចឹមវាដើម្បីឲ្យវាជួយធ្វើការឲ្យយើងបាទពួកសត្វតិកូដម៉ានេះឥឡូវនេះវាមានរាប់លានលានក្បាលហើយបាទក្នុងមួយសេសេបងប្អូនឃើញចលនារបស់វានោះបាទវាពិបាកថតបន្តិចពីព្រោះថតពីមីក្រូស្កូបសត្វតិកូដម៉ានេះគឺវាទៅជួយសម្លាប់ផ្សិតដែលស៊ីម្រេចឲ្យរលួយគល់ហ្នឹងបាទប៉ុន្តែវាមានវាមួយមិនគ្រប់គ្រាន់ទេបាទត្រូវតែធ្វើរងម្រេចនឹងឲ្យខ្ពស់បន្តិចក៏ដូចជាបណ្ដោះទឹកចេញកុំឲ្យវាជាប់ទឹកផងដែរពោះផ្សិតដែលស៊ីឬម្រេចនឹងយើងហៅឈ្មោះថា Phytophthora ចំណារវាខ្លាំងនៅពេលដែលវាមានទឹកប៉ុន្តែផ្សិតទីកូដម៉ាដែលយើងចាំវានេះគឺយើងបកាត់ពូជវាឲ្យវាច្រើនដើម្បីយកទៅសម្លាប់ផ្សិតស៊ីរឹសម្រេចបាទសូមអរគុណ